សួស្តីអ្នករាល់គ្នាខ្ញុំ Pro Nen Chan និងអ្នកគ្នាថ្ងៃនេះនឹងការ review ខំ Mobile Legend តម្លៃ30ដុល្លារតើលើការ review របស់គ្នាខាងណាគេមាន64%លំមួយ skin ក៏មានដល់ទៅ66 skin អ្នករាល់គ្នាអូខេតើលើការ review របស់គ្នា66 skin ណាលើនេះសិតតត្រីទេអ្នកគ្នាណាអញ្ចឹង skin គឺយើងរាប់ចាប់ពីការចាស់ season 20នេះទៅបន្តមក15យូរឡាប៊ូ special outdate special ជាមួយនឹង skinករណី K ជួស្ទេជាមួយនឹង Sand Special ហើយ Kimmy Stay Vision K មកគ្រាប់ជាមួយសារគេពីរប្រភេទហើយនឹង Roger John Sand Special ជាមួយនឹង Mati Special ហើយ Special គឺ Chen Special ជាមួយនឹង Franco Special ហើយ Epic អ្នកគ្នាណាហើយនឹងធម្មតាជាច្រើននិយាយទៅ account ហ្នឹងឲ្យវាតម្លៃដល់30ដុល្លារហ្នឹងគឺគាត់មាន Vision K មកគ្រាប់អ្នកគ្នាណានេះ Vision K មកគាត់អ្នកគ្នាអញ្ចឹងបើសិនជាអ្នកគ្នាស្រឡាញ់នៅក្នុងអេរ៉ូតម្លៃ35ដុល្លារ30ដុល្លារហ្នឹងអ្នកគ្នាអាចការឆាតជុកផេកវិញបានអំពីតការតេញហើយផេកវិញគឺមានឈ្មោះរបស់ Ninja Pack ឬក៏ផេកវិញទៀតដែលមានឈ្មោះរបស់ Ninja Shop ឬក៏អ្នកគ្នាអាចការខមលីស្ត Map របស់ខ្ញុំផ្ទាល់នៅមុខអេក្រង់ហ្នឹងស្រាប់តែម្ដងអ្នកគ្នាខ្ញុំធានាសម្រាប់ជួបអ្នកគ្នាមក 100% បាទអូខេបាយបាយ